bà xôm group nâng chấm điệp số bà chìm xe là crew này crew bà rồi còn xem tiết được vùng tuần nào video này bà chẳng thấy ní chìm số bằng hai vì bị pra sẽ hơi tam đàn cả sắc sát để cho bạn cho rụp nguồn sạp bà chẳng đôi nè đọc thì bạn khơi nhái bà coi vì việc bạn tự hết viên kri hay tam này bà đại xa ở lấy mua ở lấy trong xạ đôi mới bà còn thì dân chơi lại như máu bà vẫn lộn mọc kri ở hai side này chẳng smart phim đáp bàn phần tụ lọ mà chả mới nè cái nhau này bà phim đáp bàn tụ lọ buồn bà vì đừng lộn mọc sạch chẳng hai vì đừng miến mà chung phía trong nạp lại YouTube đôi nạc nong sẽ phải tam đàn ca sắc sang chẳng mà hơi đâm bây tôi ban song ní lực luôn còn chạy nè tam linkใน description หรือก็สนใจchạy tam link ในบ้านเตะจะต้องมากันใน Telegram ខ្ញុំตัวบ้านนี้เลยนี่มาเตะต้องมาให้ปราทาtrong ban song តាមដានការសិក្សាអញ្ចឹងផ្ញើសារអញ្ចឹងខ្ញុំនឹងផ្ញើសូសនេះទៅឲ្យតម្ដងមកអញ្ចឹងដើម្បីខាត់ពេលយូរសូមមុនដំបូងពេលដែលបានសូសនេះទៅលោកគ្រូនឹងគ្រូជួយចុចមកព្រោះរូបសិស្សនេះមុនដំបូងបំពេញអត្តលេខបានបំពេញរហូតដល់ចប់មកបន្តមកបំពេញឈ្មោះហើយភេទហើយថ្ងៃខែឆ្នាំកំណើតភេទនេះក្រៅពីអក្សរសនិងអក្សរបគឺដាក់បានទេបាទដាក់តែអក្សរសបមកបាទបន្ទាប់ពីបំពេញហើយselectអត្តលេខនេះបាទ select ដល់ថ្ងៃខែឆ្នាំកំណើតនេះselect រហូតដល់អស់ឈ្មោះសិស្សហើយយកពាក្យថា data នេះយកពាក្យថា data ហើយយកពាក្យថា sort ហើយកន្លែងនេះរើសយកកន្លែង C ព្រោះយើងចង់រៀបពីអក្សរកដល់អក្សរអចុចអក្សរ K អូខេមកបាទនេះខ្ញុំឲ្យវាលោតមកពីអក្សរកដល់អក្សរអបាទវាងាយស្រួលបន្ទាប់ពីពេញហើយយើងចូលមកកន្លែងបន្ទុកឧទាហរណ៍ដល់ខែធ្នូឬក៏ដល់ខែណាដែលគ្រូចង់ពេញបាទកន្លែងនេះគឺវាលោតមកស្រេចបាទតាមនេះបាទអញ្ចឹងតាមនេះវាលោតមកស្រេចបាទបន្តិចទៀតកន្លែងមានពណ៌នេះមិនបាច់ប៉ះពាល់ទេបាទគឺវានឹងលោតមកស្រេចតែម្ដងបាទដោយសារខ្ញុំចង់រូបមន្តមកពីខាងនេះហើយអញ្ចឹងគ្រាន់តែបញ្ចូលខាងនេះវានឹងលោតឈ្មោះអត្តលេខមកស្រេចបាទចំណុចភេទនេះយើងបំពេញមកទៅតាមនឹងទៀតមកភេទនេះបាទបន្តមកលោកគ្រូបញ្ចូលបន្ទុកតាមនឹងមកហើយបន្ទុកសរុបជំភាគចំណាត់ថ្នាក់នេះទេហើយវាលោតមកឲ្យស្រេចបាទអញ្ចឹងអាចចម្លងដាក់សភៅតាមដានការសិក្សាអាចសភៅស្រង់បន្ទុកបានបាទចឹងបំពេញបន្ទុកបន្ទិញអីអស់ហើយបាទអ្វីត្រូវធ្វើគឺចូលមកកន្លែងតាមដាននេះបាទអញ្ចឹងទេកន្លែងនេះគឺខ្ញុំដាក់ទៅតាមអត្តលេខរបស់សិស្សឧទាហរណ៍ថានេះឧទាហរណ៍លេខ1អញ្ចឹងឧទាហរណ៍លេខ3នេះអញ្ចឹងគំជីវ៉ាមកមើលកន្លែងបន្ទុកបាទនេះអញ្ចឹងទេក៏បាន 5.5 ហើយសមត្ថភាពស្ដាប់ហើយចំណាត់ថ្នាក់របស់គាត់លេខ11យើងមើលខាងនេះវិញនេះសមត្ថភាពស្ដាប់អញ្ចឹងគាត់នៅចន្លោះមធ្យមនេះឃើញអត់នេះវាលោតគ្រីសមកអញ្ចឹងតែម្ដងហើយជាចំណាត់ថ្នាក់លេខ11បន្ទុកមធ្យមភាគបាទអញ្ចឹងវាលោតមកស្រេចតែម្ដងហើយអ្វីដែលត្រូវធ្វើនៅកន្លែងនេះគឺលុបអត់បានទេតាមនេះបាទឥឡូវសាក់លុបមើលបាទអញ្ចឹងវាលោតមកអញ្ចឹងតែម្ដងអញ្ចឹងអ្វីដែលអាចប៉ះពាល់បាននៅកន្លែងនេះនៅស៊ីតតាមដាននេះគឺពណ៌លឿងចឹងអ្វីដែលលោកគ្រូត្រូវទីមួយបំពេញសាលាបំពេញថ្នាក់បំពេញនាយកអាចថានាយកឬក៏នាយិកាប្រុសឬស្រីហ្នឹងបាទបន្តមកបំពេញថ្ងៃខែឆ្នាំសិក្សាបន្តមកបំពេញលទ្ធផលសិក្សាប្រចាំអីគេប្រចាំខែអីគេនេះយើងបំពេញកន្លែងនេះមកឧទាហរណ៍ឥឡូវកន្លែងនេះខ្ញុំដាក់មករាបាទអញ្ចឹងវាលោតមកកន្លែងនេះមករាតែម្ដងព្រោះយើង print ទៅត្រឹមនេះមកទេនេះ print ត្រឹមនេះមកនេះ print ត្រឹមនេះមកទេអញ្ចឹងខាងនេះយើងអត់បាន print ទេបន្តមកកន្លែងនេះវិន័យនឹងសិលធម៌ក្រោយពីលោកគ្រូបំពេញកន្លែងហ្នឹងវានឹងលោតមកកន្លែងនេះស្រាច់តែម្ដងនេះបំពេញកន្លែងនេះមកចង់វាតម្លៃសិស្សនឹងថាម៉េចបំពេញកន្លែងនេះហើយមានច្បាប់អត់ច្បាប់នេះវានឹងលោតមកកន្លែងនេះដោយសារខាងនេះខ្ញុំចងស្រាច់តែម្ដងអត់ឲ្យប៉ះពាល់ទេប៉ះពាល់បានតែពណ៌លឿងខាងនេះអញ្ចឹងទេលោកគ្រូអាចបំពេញនៅកន្លែងនេះមកនេះបាទបន្តមកការបរិច្ឆេទបាទកន្លែងណាពណ៌លឿងគឺអាចប៉ះពាល់បានបន្តមកការបរិច្ឆេទនេះច័ន្ទគតិសូរិយកតិបាទបន្តមកកម្រងសាលាហើយលេខទូរស័ព្ទសាលាបាទដាក់នៅកន្លែងនេះមកអញ្ចឹងកន្លែងនេះវានឹងលោតមកតាមនេះតែម្ដងនេះក្រោយពីបំពេញហើយវានឹងលោតមកកន្លែងនេះបាទលេខទូរស័ព្ទសាលាវានឹងលោតមកតែម្ដងក្រោយពីបំពេញទាំងអស់នេះហើយប្រវត្តិរូបសង្ខេបសិស្សនេះហើយបន្ទុកនេះហើយអញ្ចឹងហើយដែលលោកគ្រូត្រូវធ្វើលោកគ្រូគឺចុចនៅកន្លែងនេះឧទាហរណ៍ថាចង់បានសិស្សមួយណាសិស្សលេខរៀងទី2ខំភូមិន្តាអញ្ចឹងមើលកន្លែងនេះមកលេខ2អញ្ចឹងមកតាមដានហើយយកកន្លែងនេះយកលេខ2មក
បាទនេះវាលោតមកអញ្ចឹងហើយបន្ទូរបស់គាត់វានឹងលោតមកបាទអញ្ចឹងឬហើយនេះលោកគ្រូបើមានសិន print មួយល្អបន្ទាប់ពីរើសហើយ control P មកបាទ print យើងនឹង print បានស្លឹកនេះបាទហើយយើងកំណត់កន្លែងនេះដាក់លេខ1កន្លែងនេះយកលេខ1ដែរកុំឲ្យវាទៅពេលយើង print ទៅកុំឲ្យវាចេញអាស្លឹកទី2នេះមកបាទហើយ print មកឬក៏បើសិនជាចង់ print ម៉ាស៊ីន print នៅសាលាចុចយក save នេះមកហើយយក save PDF មកបាទហើយចុចរើស folder ដែលចង់ដាក់ហ្នឹងមកហើយដាក់ឈ្មោះសិស្សណាកន្លែងនេះសិស្សទីប្រមាណដាក់លេខរៀងវាក៏បានដាក់ឈ្មោះក៏បានដែរហើយចុចនៅកន្លែងនេះហើយយកពាក្យថា PDF នេះបាទអញ្ចឹងមិញខ្ញុំយកសិស្សទី2អញ្ចឹងខ្ញុំដាក់លេខរៀងទី2មកហើយចុច save មកបាទក្នុងការ save នេះផងដែរគឺវា load មកទាំង2ស្លឹកយើងមិនអាចកំណត់បានតែមួយទេបាទអញ្ចឹងយើងនឹងបានផ្ទាំងបែបនេះបាទនេះជា PDF បាទហើយលោកគ្រូ print យកទៅឲ្យនាយកវាយត្រាទៅបាទហើយផ្ញើទៅឲ្យឪពុកម្ដាយគេតាមហ្នឹងទៅបាទអាហ្នឹងជាការស្រេចអញ្ចឹងនេះជារបៀបប្រើប្រាស់សូសនេះរយៈពេលខ្លីៗបាទកុំឲ្យយូរកុំឲ្យថាมันមានអ្នកមើលបាទអញ្ចឹងទេអ្វីដែលត្រូវធ្វើគឺបំពេញនៅព្រោះទ្រឹស្ដីសង្ខេបសាស្ត្រហើយបំពេញបន្ទុកបាទពេលទៅដល់ខែហើយចូលមកកន្លែងតាមដាននេះចូលបំពេញឋានៈបំពេញនាយកសាលានេះបាទនិយាយរួមពណ៌លឿងកន្លែងណាពណ៌លឿងត្រូវបំពេញហើយពេលដែលបំពេញហើយវានឹងលោតមកផ្ទាំងខាងនេះស្រាច់បាទផ្ទាំងពណ៌សនេះអត់បាច់ធ្វើអីទេទោះជាចង់ចុចក៏ចុចចេញដែរឥឡូវខ្ញុំសាក់លុបបាទតើតើអ្នកទាំងអស់គ្នាយក password ទៅពីខ្ញុំ6ខ្ទង់បានយកទៅចង់ដោះអានឹងបានណាបាទអញ្ចឹងអ្វីដែលត្រូវធ្វើហើយនឹងនេះបាទគឺចុចនៅកន្លែងនេះបាទជារៀងរាល់ខែដល់ពេលខែក្រោយមកអ្វីដែលត្រូវធ្វើគឺគ្រាន់តែបំពេញបន្ទុកនៅកន្លែងនេះមកឧទាហរណ៍ខ្ញុំដូរដាក់3បាទឃើញជាប់លេខ50ប្រជុំភាគបន្ទុកសរុបហើយនិទេសគាត់ខ្សោយបាទវាលោតមកអញ្ចឹងតែម្ដងបាទហើយអ្វីដែលត្រូវធ្វើនៅកន្លែងនេះគឺបំពេញទៅនៅកន្លែងពូសនេះបានហើយក្រៅពូសនេះកុំប៉ះពាល់ប្រយ័ត្នបាត់រូបមន្តឬក៏ខូចបាទអញ្ចឹងទេដូចជាអស់ហើយដើម្បីទទួលបាននូវវីដេអូបន្ថែមទៀតបាទសូមចុច Subscribe នៅខាងក្រោមបាទហើយសូមចុចចូលរួមក្នុង link Telegram Channel របស់ខ្ញុំបាទផងបាទដើម្បីទទួលបានឯកសារបន្ថែមខ្ញុំដាក់ជូនរៀងរាល់ថ្ងៃបាទសូមអរគុណច្រើនសម្រាប់ការតាមដានទស្សនាបាទបើមានកំហុសខុសឆ្គងសូមអធិស្ឋានឬក៏មានចម្ងល់សូម comment ឬក៏តាក់ទងមកតាមលេខទូរស័ព្ទនេះបាទ Telegram នេះបាទបើសិនជាចង់បានសូសនេះឬក៏ចុច link នៅខាងក្រោមចូលយកបានដែរបាទសូមអរគុណសូមគោរពលា